បាទជំរាបសួរបងប្អូនបាទសៃកាឡាទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទជាបន្តទៀតមួយរយៈនេះរវល់ពេកអត់បានធ្វើវីដេអូចែករំលែកជូនបងប្អូននៅក្នុង Channel បាទរបស់ខ្ញុំបាទនេះទេបងប្អូនបាទសៃកាឡាទាំងអស់គ្នាសុខសប្បាយយ៉ាងណាដែរបាទទស្សនាវីដេអូមួយនេះខ្ញុំបាទនឹងបង្ហាញបងប្អូនបាទជុំវិញមន់មួយនេះបាទបងប្អូនប្រហែលជាធ្លាប់បានទស្សនាវីដេអូបាទបារបស់វាណាបាទដែលខ្ញុំបាទធ្វើវីដេអូបង្ហាញជូនបងប្អូនកន្លងទៅមន់មួយគ្រាប់នេះបងប្អូនអានេះវាជាកូនបាទរបស់ម៉ាកនយុកបងប្អូនកាលពីយើងមិនទាន់មានចំនួនជាមួយនឹងផ្ទះលេខ2បាទយើងមិនទាន់មានចំនួនជាមួយនឹងផ្ទះលេខ2ម៉ាកនយុកនេះគឺជាមន់មួយដែលល្បីនៅប្រទេសផ្ទះលេខ2ហ្នឹងបាទហើយប្រកួតបាទឈ្នះពានបាទមានន័យថាបាវានេះគឺឈ្នះពានបាទឈ្នះពានហ្នឹងគឺរហូតទៅដល់6ប្រកួតបងប្អូន6ប្រកួតប្រវត្តិណាប្រវត្តិបាបាទ6ប្រកួតហើយល្បីខ្លាំងនៅទីនោះក៏មានបងប្អូនយើងអ្នកស្នេហាវិស័យបាក់សីកីឡាហ្នឹងគាត់តាមបានបាទតាមដានហើយគាត់តាមចង់បានបាទតាមចង់បានណាយកវាយកមកធ្វើបាត្រង់ប្រចាំអីចឹងទៅឬក៏ប្រចាំកសិដ្ឋានរបស់គេនីមួយចឹងទៅបាទអញ្ចឹងការដែលតាមទិញហ្នឹងគឺច្រើនបាទច្រើនគ្នាហើយរហូតបាទថ្ងៃមួយនៅពេលដែលម្ចាស់ដើមបាទគាត់ក្រោះបាទឬក៏គាត់ផលិតនៅកូនពូជរបស់ម៉ាកនជុកបានច្រើនហើយទើបគាត់ចែកបាដែលលើកពានហ្នឹងមកឲ្យបាទកសិដ្ឋាន SBBP ចំពោះ8បាទនៅប្រទេសខ្មែរបាទប៉ុន្តែការនោះយើងអត់ទាន់ប៉ះទង្គិចគ្នាទេបងប្អូនណាបើសិនជាដូចបច្ចុប្បន្នគឺយើងមិនចង់បានទេប៉ុន្តែបាទការនោះយើងមិនទាន់ប៉ះទង្គិចគ្នាទេបាទអញ្ចឹងខ្សែនេះបើយើងនិយាយពីមន់បាទខ្សែវានេះល្អបាទខ្សែវានេះល្អហើយនេះគឺទំឡើងខ្លួនបានប៉ុណ្្នឹងទេបងប្អូនទំឡើងខ្លួនបានប៉ុណ្្នឹងទេវគ្គដែលយើងយកពីផ្ទះលេខ2មកបាទក្រោះជាមួយនឹងមេ SBBP នៅក្នុងប្រទេសកម្ពុជារបស់យើងមកទល់ថ្ងៃនេះបាទទើបតែបានអាយុកាលប៉ុណ្្នឹងទេបងប្អូនបានអាយុកាលប៉ុណ្្នឹងអញ្ចឹងអានេះខ្ញុំសូមបង្ហាញទៅកាន់បងប្អូនយើងតាមរយៈកម្មវិធីបាទតាមរយៈ Channel បាទអធិស្ឋានមិនកម្មវិធីទេ Channel របស់ខ្ញុំបាទខ្ញុំចង់បង្ហាញបងប្អូនថាយើងយកមកបាទផលិតជារបស់យើងអ្វីជារបស់យើងបានប៉ុណ្្នឹងហើយបាទបានប៉ុណ្្នឹងហើយបាទអញ្ចឹងគឺមុខមាត់ប៉ុណ្្នឹងហើយប្រហែលជា3ខែទៅ4ខែទៀតបាទគឺស្អាតបងប្អូនបាទស្អាត3ខែទៅ4ខែទៀតគឺស្អាតខ្លាំងបាទអញ្ចឹងនេះគឺជាសមិទ្ធផលរបស់ Cambodia យើងហើយបងប្អូនអរគុណច្រើនជួបគ្នានៅបាទវគ្គក្រោយទៀត